they do not work very hard. So group, along, along, barong, kind of be, but for, in Bogota, barong, from stroke, go down the wall. Yuza, from kind of barong, them. And now, so you can, can pull down from stroke, from, but for, by somebody in stroke, or you got, so group, along, along, now, go to the pan, them. Like, who are what they did, do you mean on cars, put the one on you that? Give a tongue, you know, more, I, they can't, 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 get your ball, look at my place, someone, yeah, you know, nine, I'm not putting it through, through, you know. The month, you know, happy to rock, the band, you've shown, and I work, bro, you got what you need, but I'm going through. I'll stroke for that, for you, to the wood, and have a ball, big head, I can't put Maroni, I, no, no, job, no, Maroni, Kabul, Kabrani, no, that, right, make my ball, trap, on, to, Maroni, trap, on, to, we say, snap, it, when, have a car, and, no, I, did, from, keep, you know, then you don't have, Maroni, or, make, no, ครับสนามนี้พอเราพูดถึงไปคําถามอายุมีจารณาชื่อเป็นแค่ผู้ประธานกรมมีสําคัญคือมีแต่คอนโทรลเรื่องงบเงินปัญหาเรื่องสําหรับแต่ตรงนี้มีคงนอกคันคือเรื่องการสอบเสียไปคือเป็นบอกเราว่าผู้ท่านว่าอยู่ที่แค่เราปากกรมสอบอยู่นี่ต้องพอเยอะคือเขาส่งเรียกท่า มุกเงี้ยกรงสมรรถนะที่ประชุมจนไอ้ตามกระแต่มันดัดใจนำตามไปชั่งปีพอดอกรังเอาดิยิ่งไอ้กำลังชิมมุกเงี้ยเชี่ยกระตับเป็ดดีมวยแต่บางทีปีนั้นยิ่งต่อยิ่งเป็นกรงสมรรถนะนะยุคกระทาปัญหานี้ไอ้จำไว้เลย การวัดมุกนี้จะกระตับไปไว้ด้วยการทำมุกนี้จะกระตับไปมุกนี้จะกระตับไปคือเชียร์มุกนี้แต่หาสวดโดยขั้นบาทมันแม่นายยืมมันเพื่อยืมไว้ด้วยนี่คือการทำกระตับไปแต่มุกนี้เป็นที่ชื่อมุกนี้ชื่อจุ่มรุ่นแต่ยืมเพื่อกับมันยืมเหมือนเพื่อกับมัน ยังเพื่อมาจิ้มตัวแต่มุกนี้จิ้มมุกนี้จะกระตับไปมุกนี้จะกระตับไปแต่เราเอาที่ยังมาเตี้ยเอาไอ้ทำไมยังรักษาด้วยเราเอาตั้งปีชั่งการคลายมันยังเตี้ยเอาไอ้แขกกรงเตี้ยแขกกรงเป็นกรงพอยืดกรงเป็นนั่นแต่เรายังดูเลยแขกกรงอย่างไรมาดีที่แขกยังเตี้ยต่อที่เราทำแบบเตี้ยต่อที่จะเอาไอ้เรียกนี่ตรงไป เอาครองเอาสองเหลือที่เอาครองสองสองเราจังตัวเรือหางมุกเงี้ยที่มุกเงี้ยจะกระทำเป็นที่มุ้ยขนมเก็บนาคาเต้มุกเงี้ยเราเราปักสองเส้นไว้อยู่สมัยเนี้ยอาหารที่ชูรูปเป็นไม้ใจเนื้อเลยเฉพาะพิศวงการอยู่ทั้งคลาสยงพิบัญญัติการรุกรุกนอนเรื่องเรื่องที่ประชุมชวนคู่จะไป พิจารณาจะเลยจะมาทำงานพักแต่เป็นกรอยในแต่บอกยอมใจจังสิทธิ์ต่อการพิจารณาที่มาถูกนี้ที่พิเศษเราใส่ที่ทีมสงสารบาร์สโตรกยืนเป็นกลุ่มร่วมเซียงไฮยังไงจุดนี้ทุกจังประเทศตรงส่งจังประเทศเป็นใจให้พิจารณาคุณในการวางของเราของเราอย่างนี้ ปัญหาเรื่องจังเจ็บเรื่องนี้คือโลกเล็กไทยยังไงยิ่งลุกยิ่งวุ้ยคนเราหนักหน่วงต้องสู้เต็มเต็มหมดเยอะแต่สู้บางคนไม่ได้ยิ่งต้องสู้เรื่องการไปตามการตามเจ็บปวดการบ้ายิ่งกรุงจังการรู้เรื่องความรุกรงไม่ยอมรับความรุกรงหมดเยอะสู้เต็มเต็มในกิจการนี้ยิ่งต้องคงได้เรื่องจัง
ឲ្យស្រួលឲ្យប្រព័ន្ធរចនាសម្ព័ន្ធថ្មីរបស់រដ្ឋបាលក្រុងស្រុកនេះនឹងចាប់អនុវត្តពេញលេញចាប់ពីឆ្នាំ2020តទៅខ្ញុំលើកបញ្ហានេះដើម្បីឲ្យលោកស្រីជាជំនុំសារនៃគណៈបាលក្រុងស្រុកក្នុងស្រុកគោលដៅរបស់យូឡានេះមានការចាប់រងហើយថាតើខ្លួនត្រូវបំពេញតួនាទីយ៉ាងម៉េចខ្លះការទៀតរឹងសមត្ថភាពរបស់ខ្លួនយ៉ាងម៉េចខ្លះទៀតក្នុងការអនុវត្តនៅមុខងារថ្មីដែលគ្រងទីតាមការផ្លាស់ប្ដូររចនាសម្ព័ន្ធថ្មីនេះពីព្រោះតិចទៀតទៅមិនតែមុខងារងល់រឹងនេះទេគឺមុខងារគ្រប់វិស័យសម្រាប់ទេរាប់សិបមុខងារដែលមុខងារជាច្រើនជាមុខងារជាកាតព្វកិច្ចមុខងារជាកាតព្វកិច្ចខ្ញុំបើសិនណាជាមុខងារថាសំណល់រឹងមួយយើងទេតាំងពី2015យើងធ្វើមិនបានល្អតើគួរយ៉ាងណាដើម្បីធានាឲ្យហ្នឹងថារដ្ឋបាលថ្មីរបស់រដ្ឋបាលរបស់ប្រទេសយើងនេះមានអាយុភាពថាមានលទ្ធភាពឲ្យអនុវត្តនូវពីមួយពីមួយតែមកទេជាបាទឯកឯកអត់ទាំងនេះអត់ឲ្យលុយធ្វើមិនអស់សូមបញ្ជាក់ថារៀបការបានតែឆ្នៃត្រង់លុយព្រោះការណត់ពីគោលការណ៍មួយច្បាស់លាស់ឲ្យថានឹងត្រូវលុបចោលឬក៏ប្រើពីលុបចោលបាទប្រើពីលុបចោលត្រឹមត្រូវគឺផ្ទេររចនាសម្ព័ន្ធកែឲ្យជំនាញទាំងអស់មកឋិតនៅក្នុងរចនាសម្ព័ន្ធរបស់ក្រុមត្រង់មានន័យថាចាប់ឆ្នាំ2020ទៅនោះវានឹងអាចលែងមានកាយអ្វីជំនាញនៅក្នុងក្រុមត្រួតពិនិត្យកាយអ្វីជំនាញទាំងអស់នោះត្រូវបានផ្ទេរទៅក្នុងក្រុមរចនាសម្ព័ន្ធរបស់ក្រុមត្រួតដូច្នេះទួលទីរបស់ក្រុមសាននិងគណៈអភិបាលក្រុមត្រួតពិតជាមានត្រង់ខាងហើយប្រហែលជាបន្ទុកក្នុងគោលទស្សនៈរបស់ខ្ញុំអ្វីដែលយើងកំពុងទៅចែកនេះសម័យគឺការរៀបចំនៅអន្តរជាតិហើយប្រមាណសប្តាហ៍មុនក៏យើងបានជួបចែកមួយក្រសួងស្ថាប័នទាំង20ផ្លាយនេះដើម្បីទៅចែកគ្នាអំពីមុខងារជាក់លាក់ដែលត្រូវទីពីវិស័យមួយមួយផ្អែកតាមការទីរចនាសម្ព័ន្ធការឡៃជំនាញឲ្យគ្រប់គ្រងយើងកំពុងដោះស្រាយនៅបញ្ហាប្រឈមមួយចំនួនដើម្បីធានាថាការទេមុខងារការទេធនធានពីការទេមុខងារវាជាប់ទៅជាមួយនឹងការទេលុយទាំងការទេរូបទៅមួយទេលុយទេទៅនោះទៅមួយហើយយើងនឹងមានបញ្ហាមួយចំនួនជាលើកពីហោដូចជាការចែកគ្នាជាមួយមួយថ្មីប្រហែលថ្ងៃមួយមួយរួមថាវត្តជនបត់យើងគង់តែចែកគ្នាអំពីនិយមនេះថាគង់ទៅវត្តជនបត់លោកមានដងទេមុខងារតែពាក់ព័ន្ធជាមួយនឹងការថែទាំប៉ុណ្្នឹងនេះមួយនឹងព្រលុំបាទសំទុះលេខប្រាពីលុំទៅជំនាន់មកតាមតាមពិតគុំនឹងការរបស់យើងក៏អនុវត្តការងារសាមសងលើជំនាន់របស់តាំងពីអើយមកទៅមកពេលដល់ដល់យើងនិយាយពីរឿងបញ្ហាទេមុខងារទៅឲ្យក្រុមស្រុកយើងពិចារណាពីវិញ្ញាណទេតើត្រូវទេការសាមសងលើជំនាន់ទៅឲ្យក្រុមស្រុកដល់ទេពីព្រោះថាពីព្រោះការងារតាមសំភើលុបដល់លើជំនាន់គឺជាមុខងាររបស់ក្រុមអវត្តជំនាន់ហើយតាមច្បាប់ផ្លេកលើក្នុងនៅលើមានបញ្ហាជំនាន់ដល់ពីព្រោះថាបត់ផ្លាយថាទេមុខងារលើលុបជំនាន់ជាពិសេសពាក់ព័ន្ធការសាងសង់ក៏ចង់ទេឲ្យទៅជួសជុលនឹងមានបានទេមួយប៉ុន្តែតើបើបណ្ដោយដាក់ពាក្យថាការសាងសង់ផ្លូវជំនាន់ផែនទីទៅឲ្យក្រុមជំនាន់ទេពាក់ព័ន្ធផ្លូវជំនាន់ជាគាត់មានលុយបានគាត់គ្មានសិទ្ធិសាងសង់អីយ៉ាងនេះលោកទៅរកទៅមកលោកថាបើទេទៅគាត់មកសង្ឃាដោយគាត់គ្មានវិការធ្វើតលោកទៅអវត្តជនមកបង្កាត់ពីផ្លូវលំដាប់ផងតែថាវិការរបស់គាត់ធ្វើតែ 80% នៃថាវិការរបស់គាត់គឺផ្លូវលំជនមកយកវិការសាងសង់ឲ្យត្រង់ត្រង់អនុផ្លាយទៅលើសិទ្ធិគេរកកាត់ថាវិការគាត់ឲ្យត្រង់ត្រង់នេះជាបញ្ហាពាក់ព័ន្ធបញ្ហានេះខ្ញុំគិតថាប្រហែលជាត្រូវយកមកទៅចែកជាមួយអលោកស្រីរបស់ពាក់ព័ន្ធបញ្ហាកັບទេមុខនេះពលអប់រំនៅកម្ពុជាដែរណាតែខ្ញុំអប់រំនៅក្នុងកម្ពុជាខ្ញុំគិតថាលោកមានការតាមចិត្តកម្ពុជាមុខងារអប់រំទៅកម្ពុជាហើយក្រុមស្រុករបស់យើងតែលើកលោកជាម្ដងចង់ទេតែកែឡៃទេកែឡៃអប់រំទេអេបងឡៃ
សុខាភិបាលក៏ចឹងដែរចង់មានម្ដងទេតែកែកន្លែងស្រុកប្រតិបត្តិទៅទេតែដល់ឯងទីពេទ្យងាយនៅតែក្រោមការគ្រប់គ្រងមកខ្លួនហើយសាលាអង្គសិក្សាឬជានាយកឯងក៏ឋិតនៅក្រោមការគ្រប់គ្រងខ្លួនមានន័យថានេះជាបញ្ហាតែយើងកំពុងជជែកស្មានទៅទីថាបើទីកែលែអប់រំទៅអនុវិទ្យាទៅទាំងទាំងសាលាសាលាបង្គំសាសាលាអប់រំមកទៅសាលាអប់រំក្រៅប្រព័ន្ធទៅទៅរបស់ទៅរបស់មិនមែនមានទេទីតែរចនាសម្ព័ន្ធសាលាតែតែមានមន្ត្រីតែ4-10នាក់នឹងកែលែអប់រំមិនមែនមានទេថាទីកែលែស្រុកប្រតិបត្តិការវិបាលតែមានមន្ត្រីស្ថាប័នហើយ4-10ពីរនាក់ធ្វើការនៅកែលែតម្លៃការគ្រប់គ្រងសិលការគ្រប់គ្រងមណ្ឌលសុខភាពបកសុខភាពលក្ខណៈនៅដែលនៅតែកំពុងរួមសកម្មភាពជាប្រព័ន្ធនេះគឺយ៉ាងមានវិធីមានសកម្មភាពពីគួរស្ថានភាពគួរស្ទើរពីព្រោះអ្វីដែលជាកត្តានានាទីមួយងារដល់រដ្ឋបាលជាតិចាំបាច់ត្រូវមានការធានាអាហារថាអ្វីដែលជាកិច្ចប្រព័ន្ធការកំពុងតែបំពេញសម្រាប់នេះមិនត្រូវមានបាត់បង់ត្រូវមានការខាត់ប្រាក់នេះចឹងបរិញ្ញាសម្ព័ន្ធនៃការផ្ទេរបែបនៃការផ្ទេរទេរបៀបមកកណ្ដាប់ចុះមកកណ្ដាប់ឡើងចឹងប្រហែលជាយើងបាទខ្ញុំបានមានចិត្តទៅតាមបានអត់ទៅទៅចូលចូលមកបាទបងខ្ញុំជាប្រធានក្រុមប្រឹក្សាស្រុកបងខ្ញុំជាបាណាបាក្រុមស្រុកខ្ញុំមកទទួលយកពីខ្ញុំមិនទទួលយកខ្ញុំជាបាណាទួលនឹងផ្ទេរឡើយចឹងបាញ់សាននឹងបាទព្រះទូលរបស់ព្រះតាសូមមេត្តាត្រៀមគុណមកក្រុមខាងនេះបានថាការទូលយករបស់មេត្តាគុណមកសូមតែយកការពិតមានការព្រួយបារម្ភពីទូលថាបានអំពីសមត្ថភាពរបស់អស់លោកព្រះទាំងអស់ជាទីក្នុងការតាមបានគ្រប់ពាក់ព័ន្ធជាមួយនឹងការអនុវត្តមុខងារការគ្រប់គ្រងធនធានជាប់ទៅជាមួយមុខងារនោះតែនេះជាបញ្ហាមួយសម្រាប់ក្រុមអយលោកព្រៃជាទីរដ្ឋាភិបាលត្រង់ចាប់ដើមពិចារណាស្រឹងមកស្គាល់របស់ខ្លួនទទួលយកបញ្ហានេះសម្រាប់ជាពិចារណាគុំចាំណាស់មកដល់ផលវិជ្ជមានរដ្ឋាភិបាលគូមកស្គាល់ថាពីណាជាបានជួយដល់ណោមកស្គាល់ញោមពីការសង្ឃុំរៀបចំរចនាសម្ព័ន្ធថ្មីដើម្បីលើកទឹកចិត្តអង្គជាមនុស្សជាតិដាក់កែតឲ្យទៅជាការក្រុមស្រុកវិញម្ដងដំណំមន្ត្រីរបស់យើងបានស្រកខាងលើពីក្រុមស្រុកឯមកគោរពសាលារដ្ឋាភិបាលគោរពពូជាខេត្តនិងការដាក់ជាតិដល់លើយើងខំរៀបចំប្រព័ន្ធក្រុមស្រុកថ្មីនេះជាមួយនឹងការធ្វើមរណកម្មការអាឡ័យនេះសូមជាប្រព័ន្ធមួយដែលលើកទឹកចិត្តមន្ត្រីចង់ចុះទៅធ្វើការក្រុមដោយរក្សាឧបករណ៍ប្រយោជន៍ទូនិទានសំណងរក្សាលើកកម្ពស់អំណាចរបស់ការឡាយក្រុមស្រុកព្រៃថ្មីឲ្យមានសមត្ថភាពការលើកទឹកចិត្តដើម្បីមកពីមន្ត្រីពីខេត្តពីនគរបាលទៅធ្វើការក្រៅពីគាត់ទៅធ្វើការគាត់ទទួលចិត្តគាត់ចង់ទៅធ្វើទៀតនេះជាបំណងមួយដែលយើងគួរធ្វើការជាមួយនគរបាលដើម្បីធានាថាមន្ត្រីដែលផ្សេងពីការឡាយជំនាញពីក្រសួងស្ថាប័នគាត់ស្ម័គ្រចិត្តគាត់សប្បាយចិត្តទៅបើចិត្តទៅតែយើងមិនធ្វើមានការអរិយពីពុកទេយើងបានទៅចែកជាមួយនឹងគុំវិសាស្ត្រណាយើងរួមហើយថ្ងៃយើងទៅលេងមើលទៅលើបទពិសោធន៍នៃសម័យរដ្ឋកម្ពុជារបស់យើងតែក្នុងរចនាសម្ព័ន្ធរបស់ក្រុមស្រុកពេលនេះយើងមាន4-5ការដែរតែការអរិយជាការអរិយខាងកោនវិស័យអញ្ចឹងការអរិយគុំតែការអរិយរបស់គុំនៅក្នុងវិស័យទេទេ7-8ចំបាច់បញ្ចូលរបស់ការឡាយទេជាហេតុការឡាយមានការទឹកពេកការឡាយជំនាញ5-6នៅក្នុង5-6តាមពាក់ព័ន្ធវិស័យសង្គមកិច្ចយើងចំបាច់ធៀបបញ្ចូលតាមការឡាយជាហេតុការឡាយសង្គមកិច្ចការឡាយសង្គមកិច្ចហើយយើងកំពុងតែចេញមកទទួលយន្តការព្រោះទទួលយន្តការក៏កំពុងតែបង្កើតថាមណ្ឌលសេវាយុទ្ធភូមិតាមក្រុមស្រុកដូចបានជាង60ក្រុមស្រុកក្នុង10ខេត្តនិងជាបាក់បាត់ក្នុងខេត្តដាល់អត់មានស្រុកណាមានទូយុទ្ធភូមិកើតមណ្ឌលសេវាយុទ្ធភូមិហើយនៅស្រុកមកមានតាមបាទស្រុកមកមួយមកស្រុកមកបាទបាទបាទមកទៀតបាទ
าบาจังมีนกัดกัดเพื่อบ้านไทยออกสระสระว่าเลยมันโดนเสียบายจังโง่เนี่ยแต่ก็ต้องกรอบขั้นมันเตรียมทางบ้านบ้านด้วยที่มาลอยการตรงเนี้ยรับตัดมาการมาโดนไทยไปยุ่งเนี่ยแต่นี่ที่ประกอบสำหรับต้องคลายดีเบียดหรือเป็นปีศาจโบราณหรือปีศาจโบราณเริ่มบูรณาลำไยสมรู้ถ้ามันตุกการเงียบวัฒนาการคอยมันดำลุกไปการงอนงอนงอนเลิกไปแล้วล้อกลับเลยเลิกกลับเลยครับนะเลิกลาการโก้จังยึดการเงียบวัฒนาการลำไยจอบคือล้อสมรู้ล้อสมรู้ล้อสมรู้บีบีบีสีบอลสีบอลเลิกกลับแต่มันต้องล้อกลับเลยปรุงมันต้องแต่มันต้องล้อกลับเลยเด็กผู้เด็กมาการสรุปรวมอายุผู้พิจารณาអមេរិកគាំទ្រចូលមជ្ឈមណ្ឌលហោពីការអាយមួយរបស់ក្រុមហ៊ុនតំបន់វិជាខាងការមួយដែលចង់និយាយថាការធ្វើធនកម្មការអាយជំនាញរបស់មិនមែនគិតតែការអាយចាក់ចាក់មានតែនេះយ៉ាងការអាយរបស់ទូស្រ័យមួយចំនួនលើកលែងតែក្រៅពន្ធដុល្លារការទលីអនុរៀនមួយនេះដែលយើងបានអបអរបាននេះក៏នៅវិស័យរបស់យើងខំបញ្ចូលមកជាការគ្រប់គ្រងជាការទទួលគ្រប់គ្រងក្នុងក្រុមហើយដូច្នេះបើការឡាយមកអញ្ចឹងលោកស្រីជាប្រធានក្រុមប្រឹក្សាក្នុងតាមបាក្រុមស្រុកក្នុងសម័យមើលឃើញថាតើកិច្ចការប៉ុណ្ណាត្រូវទទួលរកជាការប៉ុណ្ណាក្នុងកិច្ចការមួយចំនួនយើងឲ្យជាកថាកិច្ចខ្ញុំយល់ទេកិច្ចការមួយចំនួនយើងឲ្យជាការធ្វើប្រតិកម្មការទទួលកម្មដូច្នេះមានន័យថាពីពន2020ទៅអលោកស្រីទីហានបាលជាជាក្រុមការក្រុមស្រុកនឹងមានកិច្ចការជាច្រើនដែលត្រូវបំពេញអញ្ចឹងរួមរត់ផ្លេចអាសម្រាប់នេះបាទផ្លេចអាសម្រាប់នេះបាទហើយគូនិយាយចែកម្លេះពីបបិសោតនេះសម្រាប់លើកលែងមកសម្រាប់វិញនោះសូមនិយាយបញ្ហាសម្រាប់នេះសម្រាប់អន្តរសោយើងបានដាក់ចេញតាំងពី2015តែបញ្ហានៅតែជួបតែបញ្ហាជួបតែមានក្រុមស្រុកតិចណាស់ដែលបានចាប់ដើមធ្វើកិច្ចការនេះជាធ្វើកិច្ចការនេះតិចមែនតើខ្ញុំទៅហើយមានបញ្ហាប្រឈមយើងខ្ញុំទទួលស្គាល់ថាលើជួបការមានមិនដឹងផងម្ដងទទួលមហាផ្ទៃហើយមហាផ្ទៃចុះទៅដោះស្រាយបញ្ហាពាក់ព័ន្ធទៅរឿងថាការផ្លាស់ប្ដូរនៅថាអ្នកមើលការនោះកាលអ្នកណែគាំទ្រមានប្រែកលេខការរីកការជំនួសនៃការដោះស្រាយបញ្ហារឿងគមានច្រើនក្នុងស្រុកច្រើនមានទូកស្ទើរពេលពេលទៅក៏នៅតែមានបញ្ហាបញ្ហាបញ្ហាមួយទៀតដែលយើងឃើញថានៅមានការលំបាកគឺអាយុពាក់ព័ន្ធមួយគេសន្យាតែបានជាប់លេខការខេត្តហើយខេត្តបន្ទាប់មកទៀតលើកចាំទៅមកទៀតទៅលើប្រព័ន្ធកម្មនៃកិច្ចសន្យាមួយក្រុមហ៊ុនដែលគិតទៅឲ្យក្រុមស្រុកពីមុនគោចំមានន័យថាបញ្ហាឬកាលវាអត់មែនមកពីក្រុមស្រុកខ្លួនឯងផ្ទាល់ទេតែវាមកពីដាក់ជាតិណែនាំគាត់មកលោកគឺកាលមកពីខេត្តមិនស្គាល់បានអនុវត្តតាមផ្លូវដីនៅរដ្ឋនេះដាក់ស្លាកយុគាលវាខ្វះដំណើរការគឺក៏ប្រុសមិនមានទីបច្ចុប្បន្នខ្លាំងខ្ញុំសូមចែកនៅក្នុងសំណួរពីព័ត៌មានបាញ់យ៉ាងនេះអាកិច្ចសន្យាដើម្បីទាំងចង់ដោះចេញពីការចូលរួមចំណែកក្នុងសកលសាលានេះខ្ញុំគិតថាក្រុមស្រុកមួយចំនួនបានរៀបចំចាត់ចែងកិច្ចការនេះរួចហើយរហូតដល់មានការជួបមកការឡើងជំនឿពីព័ត៌មានក្រុមក្រុមមកវិញតែសម្រាប់ស្រុកជាទូទៅកិច្ចការនេះគឺនៅក្នុងប្រតិទិនអ្វីដែលជាបញ្ហាសំខាន់គឺបញ្ហាជាខ្វះការជួបជុំនេះប្រជុំដោះស្រាយបញ្ហាក្នុងក្រុមសារយើងបានបាទហើយយើងសូមរៀបថាមុខងារជាមុខងារជាកម្មកិច្ចទី1ហើយហើយយើងមិនប្រឹងប្រែងដោះស្រាយបញ្ហានេះវាមិនមែនជាការលើកទឹកចិត្តការជំរុញមានការទេមុខងារខាងទៀតទេហើយជាការប៉ុណ្ណឹងមុខងារនេះជាមុខងារដែលមានភាពសំញាំបន្តិចជាមុខងារដែលមានលក្ខណៈខុសពីមុខងារវិស័យសាធារណៈមួយចំនួនមុខងារវិស័យសាធារណៈមួយចំនួនដូចជាមុខងារអប់រំមុខងារសុខាភិបាលជាមុខងារដែលរត់ធ្វើធ្វើអបធម្មធនពីលើតើតែមុខងារនេះជាមុខងារដែលរដ្ឋបាលតាមឧបការចាត់ចែងយកចំណូលបំពេញចំណូលរបស់សាធារណៈរប
ឬក៏ខៀវគូរោគជំងឺណាយើងធ្វើយ៉ាងណាដើម្បីឲ្យកិច្ចការដំណើរការបានដើម្បីធានាបានលើការដោះស្រាយបញ្ហាសម្រាប់បញ្ហាប្រឡងការនេះវាខុសជួនកាលយើងពេលថាយើងអង្គុយគិតថាអេបើចាំមានការជួយឧបត្ថម្ភពីថ្នាក់ជាតិទៅមុខងារតែមុខងារនេះជាមុខងារដែលត្រូវស្ពើចំណាយទៅពេញចំណូលពេញតាមយន្តការទៅជេកវិស័យមុខជីវរដ្ឋក្នុងខាងគុំមកខ្លួនក្នុងបែបផែនណាដែលសម្របរួលជាមួយជីវភាពចាស់ស្រីរបស់គាត់បានគាត់យកទទួលយកបានតែអត់ចាំមកពីណារាល់កិច្ចដំណើរការនៃការសម្រាប់កិច្ចការមួយមួយត្រូវមានការទៅជេកវិស័យថាមានការឯកទេសប៉ុន្តែទីច្រើនក្នុងជីវរដ្ឋរបស់យើងជាមរតកយើងមិនដឹងថាកិច្ចការនេះគ្រប់ស្លាវហេតុថាបានមកយើងបានយកទៅដាក់ក្នុងវិធានការសាធារណៈដើម្បីជួយជីវរដ្ឋអំពីបញ្ហាប្រឈមនៃការអនុវត្តទៅទៅធ្វើសកម្មភាពការបិទរបស់យើងទៅជែកមានអ្នកធ្វើជំនាញផលិតផលទៅបបិសាស្ត្រ៣ក្នុងចំណុចលេខចែកទៅគឺទី1ប្រសិទ្ធឲ្យទៅតាមទៅឲ្យទៅក្នុងចាត់ចែងទៅយើងសម្រាប់ក្រុមស្រុកតែមិនទាន់មានកិច្ចសន្យាដែលមិនទាន់ធ្វើកម្មវិធីអាចចាប់ផ្ដើមគូវិតាមរយៈជំរឿនទី1ធ្វើដោយខ្លួនឯងបើសិនណាជំនួយមានលទ្ធភាពក្នុងការស្វែងរកនៅជំនួយពីក្រុមការងារផ្សេងឬក៏ពីជំនួយមនុស្សស្គាល់ទៅទិញរថយន្តមកដល់ទិញរថយន្តមកជុំរបស់ប្រដំការក្រុមការងារមួយអាចទទួលយកបារោម្នាក់ទទួលរ៉ាប់រងទៅឬក៏មានថវិកាខ្លះជូនមន្ត្រីមានសម្ញាទីទួយម៉ាណែបំពេញកិច្ចការនៅក្នុងក្រសួងមានអ្នកបានឡានអ្នកអត់ប្រខែទៅគាត់ប្រមូលរំដោះអានេះបើសិនយើងមានលទ្ធភាពធ្វើរួមយើងមានលទ្ធភាពគៀកោថវិកាប្រាប់ទៅខ្លួនឯងពីព្រោះនេះជាជំរើសទី1ដែលជួយស្រុកមាន A ឬ B ណាជួយជំរើសទី2ពីយើងធ្វើជាមួយសហគមន៍នៅក្នុងក្រុងទីប្រជុំជនណាមួយយើងបង្កើតវិធានគុក34ក្នុងទីប្រជុំជនដែលយើងប្រុងកំណត់ថាត្រូវប្រមូលសំណើខ្ញុំបើកចោលកន្លែងនេះសិចថាអ្វីទី1ដែលក្រុងត្រូវដោះស្រាយក្រុងត្រូវអង្គុយធ្វើស្ថិតិអង្គុយធ្វើផែនទីទីប្រជុំជនរបស់ខ្លួនសិនអានេះជាបញ្ហាមួយខ្ញុំគិតថាក្រុងស្រុកមួយចំនួនអាចបានគួយគិតរឿងនេះយើងកំណត់ថាក្រុមស្រុករបស់យើងផែនទីនៅក្នុងប៉ុណ្ណាតែអ្វីដែលទីប្រជុំជនប៉ុណ្ណាដែលយើងត្រូវដោះស្រាយបញ្ហាប្រាប់ព្រោះពាក្យនេះពាក្យថាទីប្រជុំជនយើងមិនដោះស្រាយសម្រាប់មកស្រុកទេអព្ភយើងដោះស្រាយសម្រាប់មកស្រុកទៅស្រុកស្រែឆ្លងបោះតាក្រៅតែប៉ុនបង្កប់ប្រតិបត្តិយើងទៅចាត់ចែងនេះបានដូច្នេះយើងអាចពិចារណាទៅផ្លូវទៅតោះឬពីវាផែនទីនោះថាប៉ុណ្ណឹងយើងកំណត់ថាជាបន្តប៉ុណ្ណឹងចាំ5ឆ្នាំទៀតពលរីធម្មបណ្ណាទីប្រជុំជនយើងមិនថាតើលើទី1គូសិននំគ្រឿងគួយគូសិនគូថាទីប្រជុំជនប៉ុណ្ណាហើយមានប្រជាពលរដ្ឋប្រមាណមានអាជីវកម្មប្រមាណមានថារោងចក្រប្រមាណនៅហើយឯងតាមហៅថាដែរបញ្ជីតារាងឈ្មោះសេវាកម្មដែលត្រូវបង់នៅខាងវិទ្យាបរិយ័តសម័យផងមកខែបាទអាជីវកម្មរេស្តូរ៉ង់មានម្នាក់ផងប្រមាណ5ជាត្រូវផងប្រមាណរួចចាក់ផងប្រមាណធ្វើស្ថិតិទៅក្នុងរបបទីប្រជុំជនរបស់យើងហើយគួយជាគណនីមើលថាក្នុងមួយខែបើសិនយើងប្រមូលគាត់បានប្រមាណបាទអានេះត្រូវមានទិន្នន័យក្នុងដៃរបស់យើងសិនដែលយើងទៅចែកពីធានការដោះស្រាយនៅទីនេះបាទហើយខ្ញុំគិតថាក្រុមស្រុកអាចនឹងគិតបញ្ហាទេបាទសិនបញ្ហាទេមានតែតែថាខ្ញុំនេះចំណុចថាប៉ុណ្ណឹងខ្ញុំចង់ដកតែអាទិភាពយុវជនយើងមានទីបរិបទម្លេះអានេះវាស្រួលដល់ប្រតិទិនប្រតិបត្តិពេលយើងចេញមួយដៃគូបើថាយើងទៅនិយាយគេថានេះខ្ញុំមានប៉ុណ្ណឹងទីបរិបទហើយខ្ញុំប្រមូលនោះអាចបានប៉ុណ្ណឹងណែឯងធ្វើជាមួយខ្ញុំបានកិច្ចសន្យា5ឆ្នាំ10ឆ្នាំបាននេះព្រោះតែប្រមូលចំណូលខ្ញុំជួយប្រមូលបានខ្ញុំមកយើងទៅជែកយកយើងក៏រត់មកខ្ញុំដាក់ខាងការហើយយើងឃើញដៃគូវាបានហើយបើយើងទៅជែកជាមួយដៃគូដល់រត់ដៃគូយើងអត់មានទំនេញក្នុងដៃយើងទៅជែកមិនជែកមិនដៃគូណាគេមិនឃើញមួយយើងកើតហើយខ្ញុំសួរសំណួរដូចឆោតហ្នឹងនេះជាបញ្ហាមួយដែលគិតថា
ទី1ត្រូវគួយពិចារណារៀបចំអំពីទិន្នន័យរបស់ខ្លួនគូផែនទីបាត់ដើម្បីចែកពីគេជាការដែលចាំជំរុញទី2ដែលខ្ញុំនិយាយថាគុំនៅបទពិសោធន៍របស់ថាគឺពីបង្កើតសត្រៃថាគុំនៅទីជុំទិន្នន័យគូហើយយើងចែកថាគុំជា3ទៀតដល់ប្រមាណជា1000ខ្លួនដែរតែ300ខ្លួនដល់300ថាគុំហើយតែរងថាគុំនៅអង្គររីកសមាជិកបង្កើតជាបឋមប្រាប់ខែទី1ហើយពេញនឹងប្រមកកងហើយជួលកម្មកតខែទី1យកលុយពេញទៅហើយបង្កើតជាគេថាទីលានចាក់សម្រាប់ដកសំមួយនៅបាំងលបងធ្វើលំងចិត្តជួងមានអីទៅក្នុងនោះ3ខាងគុំនេះមានកន្លែងដាក់សម្រាប់ដកសំគឺរបងសំងគាត់ការពារបាត់ខាងហើយព្រឹកហើយខែពីនឹងយើងត្រង់ពីយើងមានលទ្ធភាពយើងប្រើរបៀបរបស់យើងមកដឹកចេញតែអាគុំមានភារកិច្ចឲ្យប្រាក់ខែគាត់តបស្រ័យមួយគាត់ចំណូលគាត់យកពីជីវរតគាត់ប្រចាំខែមករីកពីជីវរតប្រចាំខែមកគាត់បំពេញប្រាក់ខែឲ្យកម្មករកម្មករដល់ប្រមូលតាមចិត្តស្មើថាគុំគាត់យកមកដាក់ទីលានដល់គាត់អាចារ្យយើងស្រុកនេះយើងចាត់ចែងមានទីកន្លែងថាដើម្បីប្រមូលចេញពីអាទីលានម្ដងផងនេះកន្លែងសម្រាប់ដល់ផងយើងធ្វើខ្លួនយើងពេញកូរ៉េមួយឡានកូរ៉េម្ដងផងមួយឬក៏យើងត្រូវធ្វើជាមួយវិស័យឯកជនពេលនេះធ្វើវិស័យឯកជនយើងធ្វើត្រឹមតែថាយកពីទីលានម្ដងផងទៅទីលានទៅប្រើត្រង់ឬយើងធ្វើខ្លួនតែត្រូវធ្វើមួយតាមគុំការដាក់ទីបាត់ទៅប្រតិបត្តិគឺធ្វើត្រង់ជាមួយនឹងខ្សែជិតនេះផងតែជិតទទួលទាំងការដើរប្រមូលសម្រាប់ទីដាក់ក្នុងរសារណាឬក៏ពីកន្លែងទីលានម្ដងអត់ពីព្រោះនៅតាមតាមគុំខ្លះបរិយាកាសគេបង្កើតផ្លែសម្រាប់គេដាក់សម្រាប់នៅទីវាដល់ផងមួយឬក៏ថាបន្ទប់ដល់ផងមួយទៀតអរិស័យគឺទទួលទាំងខាងនេះហើយទទួលទាំងទឹកយកទៅទីនេះនេះបើសមាជិកទីក្រុងភូមិភូមិតែឯកជនគេគិតថាគេអាចមានអភិវឌ្ឍន៍យកព្រោះយើងធ្វើខែទីនេះយើងមិនឃើញថាចំណូលក្រំបើទោះគេមានវិធានធ្វើគេអឺខ្ញុំគិតថាក្រៅពីយោបល់របស់វិក្កលរបស់យើងខាងតាមអរលើខ្ញុំគិតថាខ្ញុំសូមជួយទៅផ្នែកស្បតបន្តទៅនឹងពីបញ្ហាក្រៅហើយយើងគិតថាបច្ចារគួរតែខិតខំជំរុញហើយរូបទី1អរលោកស្រីមានតំណែងក្រុមស្រុកទាំង17នេះដែលមានគម្រោងជាអាយុជួយគ្រប់គ្រងជួយគ្រប់គ្រងតែក្រុមស្រុកទាំងនេះដែលអរមានសមណាជួយគ្រប់គ្រងទាំងនេះតែឥឡូវយើងមាន GIZ គ្រប់គ្រងយើងហើយទីទៀត GIZ មិនមែនងាកទៅទិសរឿងសម្រាប់ទេអ៊ីយូដា3ឆ្នាំតទៅទៀតប្រហែលជាពុកខ្ញុំនឹងគៀងអ៊ីយូដាទៅគិតរឿងអប់រំបញ្ហាសុខាភិបាលវិញហើយព្រោះអានោះបញ្ហាសំខាន់ដែរយកទៅអ៊ីយូដានេះគិតទៅរឿងសុខាភិបាលអប់រំផ្សេងទៀតពាក់ព័ន្ធទេមួយទៀតទៅបញ្ហាសម្រាប់ទៅណាទៅចឹងឱកាសនេះហើយដែលជាឱកាសដែលរោគស្រីគិតថាគួរតែកត់ខំរុញបញ្ហានេះដើម្បីលើកទឹកចិត្តឲ្យផ្នែកជាតិនោះមានថាទឹកចិត្តស្កាត់ទេវវិបខែឲ្យម្ចាស់គម្រោងរបស់នេះវាជួយគ្រប់គ្រងទឹកពីមានថាការបាយចិត្តជាមួយនឹងផលនៃការពុកពេលតែខ្ញុំប្រហែលជាសូមមានយោបល់របស់ហ្នឹងជាការជួយរួមចំណែកហើយទោះជាក៏មានការចែកពីសារនេះបទពិសោធន៍ក្រមបទពិសោធន៍ល្អបញ្ហាប្រឈមដែលធ្វើយើងអនុវត្តបានជាសុខមួយដូចមួយដែលខ្ញុំក៏សូមមានការសកម្មរបស់លោកសម្រាប់យើងរួមគ្នាចូលទៅបកបញ្ហារបស់គ្នាបញ្ហាគ្នាតែជាមួយនឹងការជំរុញលើកទឹកចិត្តមានការចែកគ្នានេះសូមអរគុណចូលរួមបានអរគុណសម្រាប់ការគ្រប់គ្រងរបស់ក្រុមហ៊ុនរបស់ខ្ញុំ